ta OOP trongភាសា JavaScript មានលក្ខណៈយ៉ាងដូចនេះខ្លះបាទសូមស្វាគមន៍មកកាន់ channel Khmer Coding ខ្ញុំបាទឈ្មោះសៅកសលឥឡូវយើងមកនិយាយគ្នាអំពី OOP ណា class object ម្ដងបាទអញ្ចឹងតាមពិតមែនតើគឺ JavaScript ពីដើមដំបូងហ្នឹងវាជា functional programming ទេបាទហើយវាជា scripted មានថាយើងសរសេរបន្តិចមិនក៏វាចេញដែរវាជា script ណាពីតែ script ហ្នឹងគឺអញ្ចឹងបាទប៉ុន្តែមកដល់ standard ES6 នេះដែលជា standard cool របស់វាបន្ទាប់ពីការប្រែប្រួលហ្នឹងបាទគឺគេបានបន្ថែមជា object ដែរ class object នេះបាទអញ្ចឹងពេលដែលយើងនិយាយអំពី class ហើយនិង object នេះវាអាចច្រឡំជាមួយនឹង object របស់វានេះដែរណាបាទជាអសនជាអីហ្នឹងបាទអញ្ចឹងយើងកុំឲ្យច្រឡំគ្នាអានេះគឺជា OOP តែម្ដងបាទអញ្ចឹង keyword សម្រាប់បង្កើត class គឺយើងដាក់ class អញ្ចឹងហើយ constructor គឺវាឲ្យយើងដាក់ keyword constructor ដែរបាទអញ្ចឹងស្រួលសម្រាប់អ្នកដែលមាន background programming ផ្សេងដូចជា Java ដូចជាអីចឹងណាបាទ C# អីហ្នឹងគឺស្រួលរៀនបាទវាអនុញ្ញាតឲ្យយើងមានតែ constructor មួយទេអញ្ចឹងបើសិនជាយើងមាន constructor 2 3អត់បានទេហ្នឹងណាបានតែមួយទេអូខេប៉ុន្តែគ្រាន់តែថាវាអនុញ្ញាតឲ្យយើងប្រើជា optional អញ្ចឹងយើងបើមានអត់មានយើងកុំដាក់ទៅយើងអាចដាក់ default value ទៅបានដូចគ្នាដែរទេបាទអូខេហើយបើសិនជាយើងចង់បាន constructor អីផ្សេងទៀតយើងអាចប្រើ static បានហ្នឹងវាវែងឆ្ងាយតិចដែរតែគាត់ចង់បញ្ជាក់ថា constructor គឺមានតែមួយទេណាបាទវាឲ្យមានតែមួយទេអូខេនេះហើយក្រៅពីហ្នឹងទៀតយើងឲ្យមាន method បាទមាន method នេះសម្រាប់ property របស់ class វិញគឺឬមក attribute របស់ class ហ្នឹងគឺយើងអត់មានបាច់តាងអីក្រៅទេយើងដាក់ this យកអញ្ចឹងទៅក៏បានដែរបាទហ្នឹងមានថាដូចយើងតាងវាអញ្ចឹងឃើញណាបាទអូខេបាទហើយមួយទៀតដែរគឺបើសិនជាយើងចង់បានជា getter គឺយើងអាចប្រើ keyword get ដែរក្នុងវីដេអូនេះសំទោស website នេះអត់មានតែខ្ញុំអាចបង្ហាញប្រាប់បាទបាទអញ្ចឹងឧទាហរណ៍ថាយើងមាន class student ដដែលចុះបាទស្រួលនិយាយគ្នាបាទអញ្ចឹងបើ programming Java អី constructor យើងដាក់ចេះអត់ទេគឺ constructor តែម្ដងណាបាទអូខេបាទអញ្ចឹងឥឡូវយើងចង់បាន parameter ប្រមាណយើងដាក់ចូលទៅបាទយើងអាចមាន ID មាន name បាទយើងមានអីគេ score អញ្ចឹងទៅបាទអូខេហើយយើងដាក់ this អញ្ចឹងទៅអញ្ចឹងវានឹងគាត់យើងដាក់ this បែបនេះវាថាវាបង្កើត attribute ឲ្យយើងហើយហ្នឹងណាបាទអញ្ចឹងស្រួលអូខេបាទអញ្ចឹងមកថាយើងចង់តេស្តលទ្ធផលវាថាវាជាប់ធ្លាក់អីចឹងទៅបាទអញ្ចឹងយើងអាចis pass ទីហោបាទ is pass អញ្ចឹងទៅយើងឆែកថាបើសិនជា this score ធំជាង50អញ្ចឹងយើង return true ទៅណាបាទ L សម្រាប់ L ក៏បានដោយសារតែយើងមាន if L អញ្ចឹង return false យើងតែម្ដងបាទអញ្ចឹងយើងអាចបង្កើតបាទ let s1 new student បាទគឺថាយើងព្យាយាមហៅប៉ុណ្ណឹងខុសចុច console សិនបាទដោយសារតែយើងអត់បានបញ្ចូលវា undefined អញ្ចឹងទៅបាទអញ្ចឹងយើងអាចបញ្ចូលជា default value ទៅបាទនេះគេថា best practice ណាយើងគួរតែបញ្ជាក់ប្រាប់ទន័យវាថាជាអីនៅក្នុងករណីខ្លះវាអត់បានបញ្ចូលអញ្ចឹងទៅបាទអញ្ចឹង0.0ណាអូខេបាទយើងអត់បានបញ្ចូល0អញ្ចឹងទៅបាទអូខេតែถ้าយើងចង់បញ្ចូលវាណាមួយគឺយើងអាចដាក់ទៅមកដាក់ ID លេខ1សុខឬមួយយើងអាចហៅឈ្មោះវាហ្មងក៏បានដែរហ្នឹងណាបាទយក75កន្លះអីហ្នឹងណាបាទហើយយើងចង់នឹងថាធ្លាក់ជាប់គឺយើងអាចហៅ .is passing មកវិញបាទ true អញ្ចឹងទៅបាទអូខេហើយបើសិនជាយើងចង់ប្រើជា getter ក៏បានដែរនៅក្នុងនេះគឺយើងគ្រាន់តែប្រើ keyword get ប៉ុណ្នេះមកបានហើយបាទប៉ុន្តែគាត់ថាពេលដែលយើងហៅវាខុសគ្នាគឺមុននេះយើងហៅជា method ទៅបើកវងកញ្ចក់ឲ្យវាណាបាទតែដល់ពេលយើងហៅជា getter វិញព្រោះដោយសារវាជា variable ធម្មតាដែរអញ្ចឹងយើងហៅដូចជា variable អញ្ចឹងអូខេបាទតែគាត់ថាពេលយើងប្រកាសវានេះត្រូវតែដាក់វងកញ្ចក់ដែរហ្នឹងបាទអត់ដាក់ទេ error
បណ្ដាតវិញពេលយើងប្រើ getter គឺយើងអត់ដាក់វងកញ្ចក់ទេតែអានេះគឺដាក់វងកញ្ចក់វាបាទប្លែកគឺទៅតាម programming យើងខ្លួនអញ្ចឹងបាទអូខេហើយតាក់ទងនឹង OOP មាន inheritance មានអីទៀតអាហ្នឹងចាំយើងនិយាយនៅវីដេអូក្រោយណាបាទតែគាត់ថា basic របស់វាគឺមានប៉ុណ្ណឹងបាទមាន class មាន constructor បាទហើយ constructor នេះសិនយើងមានមួយផ្សេងទៀតក៏អត់បានដែរបានតែមួយហ្នឹងយើងប្រើជា method ធម្មតាឬមួយក៏យើងប្រើជា getter យើងអាច access អីគេ attribute របស់វាតាម disk នេះបាទយើងបង្កើត disk នេះគឺបង្កើត automatic តែម្ដងបាទអូខេដូចជាប៉ុណ្្នឹងណាសម្រាប់ការបង្កើត class OOP បាទក្នុង JavaScript មានប៉ុណ្ណឹងបើមានចម្ងល់ផ្សេងទៀតអាច comment សួរបានបាទជួយ subscribe ជួយដាក់វីដេអូយើងបាទសម្រាប់ពេលនេះសូមអរគុណ